ប្រិយមិត្តពុកម៉ែបងប្អូនថៃកម្មទាន់ហន់បាទបាញ់ស្ពានកម្ពុជាកម្មតាមទាន់បាក់ស្ពានខ្លួនឯងដោយមិនអស់គ្រាប់កងទ័ពខ្មែរសូម្បីតែមួយគ្រាប់នោះទេបាទក៏ប៉ុន្តែទេវតាមានភ្នែកបាទបានកំទេចស្ពានថៃបងប្អូនបានឃើញរូបភាពទេប្រទេសថៃហ៎មើលទៅខ្ទេចខ្ទីអស់ហើយដោយសារតែអីបាទថៃកំទេចស្ពានខ្មែរដល់ទៅពីរស្ពានបាទស្ពានទី1នោះស្ពានជ័យជំនះហើយមកបាញ់កំទេចស្ពានបុរាណដែលមានអាយុកាលតាំងពីសម័យអង្គរឥឡូវនេះបាបកម្មត្រូវទេវតាដាក់ទោសឲ្យថៃខ្ទេចខ្ទីស្ពានថៃបាក់ហើយបាទបាក់ហើយយើងអត់អស់គ្រាប់មកគ្រាប់នោះទេនេះគឺជាដំណឹងហើយមួយទៀតនោះប្រិយមិត្តបងប្អូនដំណឹងដ៏ក្តៅកគុកមួយទៀតគឺថៃទម្លាក់គ្រាប់បែកពីយន្តហោះចម្បាំងរបស់ថៃសូមប្រុងប្រយ័ត្នឲ្យមែនទែននៅប៉ោយប៉ែតខេត្តបន្ទាយមានជ័យហើយខេត្តព្រះវិហារកំពុងតែក្តៅកគុកហើយវាសម្រុកយ៉ាងសន្ធាប់បាទប្រើប្រាស់យន្តហោះចម្បាំងដ៏កាញ់ចាស់របស់វានោះ F16 បាទទម្លាក់ពីរគ្រាប់ចូលក្នុងភូមិសាស្ត្រក្រុងប៉ោយប៉ែតអ្នកប៉ោយប៉ែតសូមប្រុងប្រយ័ត្នឲ្យមែនតែនបាទសូមប្រុងប្រយ័ត្នឲ្យមែនតែនប្រិយមិត្តពុកម៉ែបងប្អូនស្ថានភាពព្រំដែនកម្ពុជាថៃកាន់តែមានភាពតានតឹងខ្លាំងឡើងយន្តហោះចម្បាំងរបស់ថៃ F16 បានទម្លាក់គ្រាប់បែកចូលប៉ុណ្ណឹងក្រុងប៉ោយប៉ែតហើយនេះគឺជាដំណឹងបន្ទាន់ share ចែករំលែកទៅកាន់បងប្អូនបាទបណ្ដាប្រជាពលរដ្ឋខ្មែរឲ្យបានដឹងផងបងប្អូនទាំងអស់គ្នាយោងតាមរបាយការណ៍បច្ចុប្បន្នភាពចុងក្រោយបំផុតគិតត្រឹមថ្ងៃទី18ខែធ្នូ2025នេះដែលជាថ្ងៃទី12នៃជម្លោះព្រំដែនភាគីយោធាសៀមបានបង្កើនកម្រិតសង្គ្រាមយ៉ាងខ្លាំងក្លាដោយបានប្រើប្រាស់យន្តហោះចម្បាំងបើការវាយប្រហារចូលដល់តំបន់ទីប្រជុំជនរបស់កម្ពុជាព្រឹកនេះតែម្ដងប្រិយមិត្តប្រហែលជាម៉ោង10អីហ្នឹងវាប្រើប្រាស់ F16 បាទទម្លាក់ចូលតំបន់ប៉ោយប៉ែតហើយបន្ទាយមានជ័យព្រះវិហារភ្នំខ្មោចហើយកំពុងតែសម្រុកយ៉ាងសន្ធោសន្ធៅតែម្ដងបាទដោយសារតែអីបាទឈានចូលទៅថ្ងៃទី22ខែធ្នូនេះនឹងមានកិច្ចប្រជុំផ្នែករដ្ឋមន្ត្រីការបរទេសអាស៊ាននោះដល់ពេលចឹងវាសម្រុកបាទក៏ប៉ុន្តែពាក់ព័ន្ធរឿងប៉ោយប៉ែតនោះខ្ញុំកំពុងតែឆ្ងល់ថាម៉េចបានវាសម្រុកទៅដល់នោះបាទទម្លាក់គ្រាប់ដល់ទៅ2គ្រាប់ឯណោះថ្ងៃនេះព្រឹត្តិការណ៍ក្តៅកគុកនៅក្រុងប៉ោយប៉ែតនៅម៉ោង11:06នាទីព្រឹកបាទកត់ចំណាំហ្វុងប្រិយមិត្តម៉ោង11:06នាទីព្រឹកបាទយោធាថៃបានបើកយន្តហោះចម្បាំង F16 មកទម្លាក់គ្រាប់បែកចំនួន2គ្រាប់ចូលក្នុងភូមិសាស្ត្រក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យដែលជាតំបន់សេដ្ឋកិច្ចនិងមានប្រជាជនរស់នៅយ៉ាងកុះករបាទអានេះគឺម៉ោង11ព្រឹកដល់ពេលមួយទៀតនោះប្រិយមិត្តបងប្អូនស្ថានភាពនៅទិសយុទ្ធភូភាគទី4ខេត្តឧត្តរមានជ័យនិងខេត្តព្រះវិហារវិញការពារឲ្យបានបងបងបាទជឿជាក់លើវីរៈកងទ័ពខ្មែររបស់យើងបាទអានេះគឺយុទ្ធភូមិភាគទី4ឧត្តរមានជ័យនិងព្រះវិហារការវាយប្រហារតាមផ្លូវអាកាសយន្តហោះចម្បាំងបានទម្លាក់គ្រាប់បែកទៀតនៅក្នុងភូមិសាស្ត្រភ្នំខ្មោចវេលាម៉ោង9:51នាទីព្រឹកមិញនេះឯងនិងតំបន់ផ្សេងទៀតម៉ោង10:07នាទីបាទវាទម្លាក់ម៉ោង9:01ដល់ម៉ោង10:01ទៀតហើយការបាញ់ផ្លោងអាវុធធ្ងន់ថៃបានបាញ់កំភ្លើងធំរថក្រក់ចូលតំបន់ប្រាសាទតាមាន់ប្រាសាទតាក្របីភ្នំទ្របនិងតំបន់ប្រាសាទព្រះវិហារបាទឥឡូវនេះមិនឲ្យប្រិយមិត្តភ្នំទ្របបាទដែលថៃបាកាដតតុងបាទនាំពួកទាហានវាទៅថតបង្ហាញគ្រប់គ្នានឹងហើយមិនក៏បាញ់កំភ្លើងធំឬក៏ប្រើប្រាស់អាវុធធុនធ្ងន់បាញ់ភ្នំទ្របវិញអានឹងវាមិនហើយជាពិសេសនោះបាទតំបន់ប្រាសាទព្រះវិហារបាទអានេះគឺការពារឲ្យបានតំបន់ប្រាសាទព្រះវិហារវាពាក់ព័ន្ធអីជាមួយប្រាសាទព្រះវិហារប្រាសាទព្រះវិហារនេះកាត់សេចក្តីចប់សពគ្រប់ហើយ1962កាត់ឲ្យកម្ពុជាឈ្នះបញ្ជាក់សារជាថ្មីវិជារបស់ខ្មែរទេថៃឯងមិនក៏មិនអស់ចិត្តទៀតអានេះគឺតំបន់ប្រាសាទព្រះវិហារបាទមានការរាយការណ៍ពីការប្រើប្រាស់ drone បាញ់ផ្សែងពុល drone អត្តឃាតនិងគ្រាប់បែកចុងកោមដែលរំលោភលើច្បាប់អន្តរជាតិសូមឲ្យអន្តរជាតិថ្កោលទោសផងចំពោះរឿងនេះប្រិយមិត្តពុកម៉ែបងប្អូនបាទ ចំពោះស្ថានភាពនៅទិសយុទ្ធភូមិភាគទី5ឯណោះវិញយោធាថៃបានបន្តបាញ់ផ្លោងនិងប្រើប្រាស់ drone ស៊ើបការរំលោភដែនអធិបតេយ្យភាពនៅតំបន់អូភ្លុកដំរីបឹងត្រកួននិងភូមិជោគជ័យបាទការអំពាវនាវនិងគោលជំហររបស់កម្ពុជា កម្ពុជាបានថ្កោលទោសយ៉ាងដាច់ខាតចំពោះសកម្មភាពឈ្លានពានរបស់ថៃដែលបានធ្វើឲ្យជនស៊ីវិលស្លូតត្រង់កម្ពុជា បានបាត់បង់អាយុជីវិតនិងរងរបួសកាន់តែច្រើនឡើងកម្ពុជាអំពាវនាវឲ្យសហគមន៍អន្តរជាតិជួយអន្តរាគមន៍និងទាមទារឲ្យថៃដកទ័ពចេញពីទឹកដីកម្ពុជាជាបន្ទាន់បាទកងកម្លាំងការពារព្រំដែនរបស់កម្ពុជាបន្តឈរជើងយ៉ាងរឹងមាំនិងត្រៀមលក្ខណៈការពារបូរណភាពទឹកដីដោយស្មារតីទទួលខុសត្រូវខ្ពស់ជាទីបំផុតនេះគឺជាដំណឹងបាទពាក់ព័ន្ធទៅនឹងបច្ចុប្បន្នភាពដែលថៃកំពុងតែសម្រុកទម្លាក់គ្រាប់បែកទាំងឡាយមកលើដែនដីអធិបតេយ្យភាពរបស់កម្ពុជា ហើយប៉ោយប៉ែតប្រុងប្រយ័ត្នឲ្យមែនតែនបាទទិសតំបន់ប្រាសាទព្រះវិហារឧត្តរមានជ័យគឺកំពុងតែបាទបាញ់ផ្លោះបាញ់ផ្លងដាក់គ្នាជាពិសេសអាយន្តហោះចម្បាំង F16 នេះ។ ក៏ប៉ុន្តែប្រិយមិត្តពុកម៉ែយើងដំណឹងដ៏ក្តីកគុកមួយទៀតនៅប្រទេសថៃបាទបាបកម្មធ្ងន់ធ្ងរបាទយើងអត់បានបាញ់អត់បានប្រើប្រាស់ F16 នោះទេអត់បានប្រើគ្រាប់មួយគ្រាប់នោះទេក៏ប៉ុន្តែទេវតាមានភ្នែកបាទគ្រោះថ្នាក់រុនធត់នៅសមុទ្រប្រាកានស្ពានបាក់សង្កត់មនុស្សស្របពេលដែលសៀមរវល់តែស្រមៃរឿងសង្គ្រាមប្រិយមិត្តដំណឹងដ៏ក្តីកគុកហើយក៏បាទអបអរសាទរផងដែរចំពោះស្ពានថៃដែលថៃឯងវាយប្រហារស្ពានខ្មែរអញ្ចឹងទេបាបកម្មជះត្រឡប់ទៅថៃឯងវិញមិនចាំយូរណាបាទសាងបាបអញ្ចឹងទេបាទបាបហុចផលឲ្យវិញដំណឹងថ្ងៃនេះតែម្ដង18ខែធ្នូខណៈពេលដែលថ្នាក់ដឹកនាំយោធានិងអ្នកនយោបាយសៀមកំពុងតែផ្ដោតអារម្មណ៍យ៉ាងខ្លាំងលើការចោទប្រកាន់កម្ពុជាពីបញ្ហាសង្គ្រាមនិងអាវុធទំនើបស្រាប់តែនៅព្រឹកមិញនេះគ្រោះថ្នាក់ផ្ទៃក្នុងដ៏រន្ធត់មួយបានកើតឡើងបង្ហាញពីភាពទន់ខ្សោយនៃហេដ្ឋារចនាសម្ព័ន្ធរបស់ខ្លួនបាទវាកំពុងតែទម្លាក់គ្រាប់បែកមកលើទឹកដីខ្មែរនៅប៉ោយប៉ែតនៅឧត្តរមានជ័យព្រះវិហារភ្នំខ្មៅឯណោះឥឡូវបាបកម្មបាក់ស្ពានបាទបាក់ស្ពាននៅសមុទ្រប្រាកាណោះប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទផ្ទះដៃម៉ាស់ពាន់ឬក៏ផ្ទះដៃ2បាទហេតុការណ៍ជាក់ស្ដែងស្ពានបាក់សង្កត់រថយន្តនៅវេលាម៉ោងប្រមាណជា9:05នាទីព្រឹកថ្ងៃទី18ខែធ្នូនេះមានករណីបាក់ស្ពានបាក់ធ្លាក់ស្ពានអាកាសដ៏រន្ធត់មួយបានកើតឡើងនៅក្បែរតំបន់ផ្សារណាមឆៃក្នុងឃុំបាំងភ្លីស្រុកបាំងពខេត្តសមុទ្រប្រាកានប្រទេសថៃរបាយការណ៍បឋមបានឲ្យដឹងថាកំទេចបេតុងដ៏ធ្ងន់បានធ្លាក់សង្កត់ចំរថយន្តដែលកំពុងធ្វើដំណើរខាងក្រោមបាទរថយន្តណាខ្លះដែលធ្វើដំណើរខាងក្រោមនោះសង្កត់សង្កិនតែម្ដងមានមនុស្សជាច្រើនអ្នកបានជាប់នៅក្នុងកំទេចរថយន្តនិងបំណែកស្ពាននៅពេលដែលឃើញបំណែកស្ពានចេកនឹកស្រមៃទៅដល់ស្ពានជ័យជំនះណាប្រិយមិត្តបាទវាកំទេចទី1កំទេចទី2ដើម្បីកុំឲ្យជួសជុលបានទៅទៀតអាហ្នឹងគឺប្រទេសថៃឥឡូវនេះបាបកម្មតែម្ដងយើងឃើញតែម្ដងមិនចាំបាច់យូរនោះទេទឹកជំនន់ធរណីស្រោបហូរហែឥឡូវបាក់ស្ពានទៀតបាទអាជ្ញាធរថៃកំពុងប្រញាប់ដៃប្រញាប់ជើងក្នុងប្រតិបត្តិការសង្គ្រោះជាបន្ទាន់ប៉ុន្តែស្ថានភាពហាក់មានការស្មុគស្មាញខ្លាំងបាទរឿងនេះមានន័យថាម៉េចដែរបាទ ពុកម៉ែបងប្អូនប្រិយមិត្តកម្ពុជាគ្មាន F16 សៃដូចថៃឯនោះទេបាទទៅទម្លាក់គ្រាប់បែកកំទេចស្ពានថៃទេប៉ុន្តែទេវតាមានភ្នែកក្នុងបរិបទដែលសៀមកំពុងចោទប្រកាន់ថាមានទាហានស៊ីឈ្នួលរុស្ស៊ីឬអាវុធទំនើបចិនក្នុងព្រឹត្តិការណ៍ចំនួនព្រំដែនកម្ពុជាថៃនេះបាក់ស្ពាននេះគឺជាការដាស់តឿនមួយដ៏ឈឺចាប់ទោះប្រទេសថៃអ្នកលេងបណ្ដាញសង្គមនិងអ្នកវិភាគខ្លះបានលើកឡើងថាតើលើកនេះសៀមនឹងទម្លាក់កំហុសឲ្យកម្ពុជាទៀតដែរឬទេបាទរឿងបាក់ស្ពានអ្នកប្រវត្តិពុកម៉ែបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរតើសៀមវានឹងចោទប្រកាន់យើងថាប្រើប្រាស់ F16 កំទេចស្ពានឬក៏អាវុធធនធ្ងន់បាទកំទេចស្ពានអានេះវាមានល្បិចអីទៀតឬដែលថៃចោទប្រកាន់កម្ពុជាទាំងដែលទេវតាមានភ្នែកបាទកំទេចស្ពានថៃឬក៏ថៃខ្លួនឯងប្រើប្រាស់ F16 ច្រឡំបាទទៅកំទេចស្ពានអាថៃកម្ពុជាមិនមានយន្តហោះចម្បាំងដូចថៃទេដើម្បីហក់ទៅទម្លាក់គ្រាប់បែកកំទេចស្ពាននៅសមុទ្រប្រាកាននោះឡើយនេះមិនមែនជាលទ្ធផលនៃការវាយប្រហារដោយ drone អត្តឃាតដែលសៀមធ្លាប់ចោទប្រកាន់នោះឡើយវាគឺជាសត្រូវខាងក្នុងស្អីគេសត្រូវខាងក្នុងនោះពោលគឺគុណភាពសំណង់បាននឹងការគ្រប់គ្រងមិនបានដិតដល់របស់អាជ្ញាធរថៃខ្លួនឯងដែលបង្កគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋខ្លួនឯងបាទគឺអំពើពុករលួយនឹងហើយអត់មានគុណភាពសំណង់ថៃបាក់ជាហោហាថ្ងៃមុនស្រុតបាទស្រុតដីជម្រៅដល់ទៅ50ម៉ែត្រនៅមុខរូបថតក្សត្រថៃណោះខណៈដែលភាគីសៀមរវល់តែចំណាយថវិកាជាតិទៅលើការចល័តទ័ពនៃការបង្កើតព័ត៌មានប្រឌិតបាទព័ត៌មានក្លែងក្លាយគេហៅថា fake news ដើម្បីមួលបង្កាច់កម្ពុជាពួកគេហាក់ដូចជាភ្លេចគិតគូរពីសុខសុវត្ថិភាពសាធារណៈរបស់ប្រជាជនខ្លួនឯងការដែលបាក់ស្ពានចំកណ្ដាលក្រុងបែបនេះឆ្លុះបញ្ចាំងថាមុននឹងចង់ឈ្នះសង្គ្រាមជាមួយគេគួរតែរៀនសាងសង់ស្ពានឲ្យរឹងមាំជាមុនសិនទៅអានេះគឺប្រទេសថៃផ្ដាំបន្តិចណាសារដាក់ទឿនទៅកាន់ពួកចៅសៀមអញ្ចឹងទៅជារួមប្រិយមិត្តពិភពលោកអាចនឹងឃើញសៀមជ័យមកបកស្រាយថានេះគឺជាការរង្គឺដីបង្កដោយអាវុធធនធ្ងន់នៅព្រំដែនឬក៏ជាការវាយប្រហារតាមប្រព័ន្ធ Cyber មកលើវិស្វករសំណង់របស់គេក៏ថាបានព្រោះចរិតសៀមនេះគឺ Don't Thai Omi បាទកំហុសខ្លួនឯងទម្លាក់ឲ្យអ្នកដទៃជានិច្ចអារឿងអ្នកថាតើវាចោតប្រកាន់យើងអត់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាក់ស្ពាននឹងថាតើវាអាចនឹងចោតកម្ពុជាថាបានស្អីមួយបាទដាក់វាឬក៏យ៉ាងណាគួរឆ្លើយមកបាទយើងសូមជួយរួមរំលែកទុកទៅដល់ជនរងគ្រោះក្នុងហេតុការណ៍នេះប៉ុន្តែយើងក៏មិនភ្លេចផងដែរបាទរំលឹកទៅកាន់ភាគីសៀមដែលថាកុំព្យាយាមអូសទាញរឿងគ្រោះថ្នាក់សំណង់បញ្ចូលទៅក្នុងរឿងចំនួននយោបាយឲ្យសោះបាទតើប្រិយបុត្រពុកម៉ែបងប្អូនយល់យ៉ាងណាដែរតើស្ពាននេះបាក់ដោយសារតែបច្ចេកទេសឬក៏សៀមនឹងចោតប្រកាន់មកលើអាវុធសម្ងាត់របស់កម្ពុជាចប់ស្លេកថ្មីតែប៉ុណ្ណោះពាក់ព័ន្ធទៅនឹងដំណឹងនេះប្រិយមិត្តបាទជម្រាបលា។